ីកិតពីរូបវាស្នេហ៍បើសិនអូនបានស្ដាប់ខ្ញុំរៀងដែរបងជ្រៀតពីរឿងមានមេអូនដឹងថាអូនក៏នឹកផងដែរពីស្នេហ៍អើយលើកដាក់ឲ្យត្រង់ក៏ហងសំថាយ៉ាងបងនៅច្បាស់តែពេលនេះកុំបងតែលួចញយញឹមដែរនាងអូខេដឹងទេថាពេលនេះកំពុងតែនឹកដល់ស្រីបេះដូងមកជាចិត្តឲ្យតែប្រាប់ដល់ដៃយកទូរស័ព្ទមកខលទូសុខទុក្ខពិស័យប៉ុន្តែគូក្បាលមួយនេះប្រាប់ថាកំខលអីខ្លាចកំខានដល់អូននៅជាមួយនឹងអ្នកថ្មីមានតែធ្វើវីដេអូអាចពិចារទៅត្រូវបើអូនបានឃើញសុំចុច play ផងថ្លៃធ្វើមិនបេះអូនចេះតែនឹកដល់ស្រីមិនមែនចង់ទៅលុបទៅរោគអូនវិញទេតាំងពីបងបាយពីអូនក៏មកពីអ្នកថ្មីដែរក៏ប៉ុន្តែមេឃលៀងចេះតែនឹកមានមេនឹកឃើញរឿងយ៉ាងណាសាទរនៅមកចាប់ឫសែនយ៉ាប់ក៏ប៉ុន្តែមិនដីទីចម្រៀងបបបតនេះពុំជាតែមានមេអរអូនបានស្ដាប់ជំនួសតែពីសម្ដីតែចេញពីចិត្តព្រោះនេះជាការពិតដែលពុំមានចម្ពោះពីសំសាជាតែតែនឹកហាត់នេះដឹងទេតាំងពីបងបាយពីអូនថាបងគេមិនលុបព្រោះតែបងអនុស្សគួតគ្រាប់តែមានសង្សារស្អាតមិនក៏អូនធ្លាក់ខ្លួនសង្សារថ្មីមុខចាស់បងស្មានតែជីដូនពេលអូនបានស្ដាប់ដល់ផ្សារថ្មីដែលបងនិយាយតាមគេថាអត្រង់ជាកបីមើលទៅមុខស្មានតែចៅចាប់តែគប់អាដុំនេះអូននិយាយត្រង់ពេកតែគេខឹងទៅអីជំរាបមកបត់នេះបងគ្រាន់តែច្រៀងទេអូនសាកឹតមើលទៅណាប្លឹងមានមេថាសង្សារថ្មីស្រួលព្រៀបបានដល់បងដែលមុខដូចជាហាន់កៅណាមកដល់មកតែលីបងតែងគេប្រម៉ៃរៀងរាល់ថ្ងៃគិតពីរូបាស្នេហ៍បើសិនមូនបានស្ដាប់ខ្ញុំរៀងអូនដឹងថាអូនក៏ដឹងដែរពីស្នេហ៍អើយទៅប្រាប់ឲ្យត្រង់ក៏ក្រហមសូមតែចាំអូននៅស្វាន់តែពីកុំព្រួយតែលឿនយោញឹមតែមានថ្ងៃអូ baby ញីងបងដឹងថាអូនកំពុងតែស្ដាប់ជាមួយសង្សារតែតែមុខចាំឬតែចាំក៏ប៉ុន្តែបាត់ដៃទីចម្រៀងបងមិនបត់នេះកុំខ្ញាល់តែពីមេអូនបានស្ដាប់ចំនួនលើពីសម្ដីតែចេញពីចិត្តព្រោះនេះជាការពិតពីជំពូកពេញតែពីសង្សារជាតិទៅតែដឹកស្មួតយ៉ាមិឈូអី